ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Iman TT ចាសពី Channel យើងខ្ញុំក៏តែងតែមាននាំជូននៅចាសព័ត៌មានដែលទាក់ទងទៅនឹងសិល្បៈចាសទាំងតារាជាតិនិងតារាអន្តរជាតិផងដែរនៅពេលនេះក៏សូមជូននៅព័ត៌មានសិល្បៈទី1ដែលដាក់ចំណងជើងថាមើលរូបទាំងនេះទៅដឹងថាស៊ឹមស្រីនិចធ្វើឲ្យ Fan Fan ចង់ឈាមច្រមុះពេលបានទៅបង្អួតភាពសិចស៊ីដល់ប្រទេសក្រៅមរយៈចុងក្រោយនេះគេឃើញថាកញ្ញាស៊ឹមស្រីនិចដែលជាតារាសម្ដែងវ័យក្មេងហាក់ដូចជាកាន់តែមានសន្ទុះគាំទ្រខ្លាំងឡើងជាលំដាប់ថែមទាំងលេចមុខក្នុងខ្សែភាពយន្តភាគជាច្រើនទៀតផងលើពីនេះបាននិយាយពីរូបសម្រស់របស់ស៊ឹមស្រីនិចក៏កាន់តែស្អាតប្លែកនិងលេចធ្លោព្រមទាំងចេះលេងស្ទាយខ្លួនសិចស៊ីតនសម័យតម្រូវចិត្តមិត្តយុវវ័យសម័យថ្មីណាស់ជាស្ដែងថ្មីៗនេះស៊ឹមស្រីនេះក៏បានឆ្លៀតពេលទៅលំហែកំសាន្តនៅលើទឹកដីប្រទេសវៀតណាមហើយក៏មិនភ្លេចបង្អួតពីភាពសិចស៊ីដូចរាល់ដងនោះទេក្នុងនោះដែរតារាស្រីមុខស្រស់មានមន្តស្នេហ៍រូបនេះបានបង្ហោះរូបភាពជាច្រើនសន្លឹកបង្កប់ដោយស្ទីលសម្លៀកបំពាក់បែបកាលីបទាន់សម័យបញ្ចេញសាច់សុខខ្ចីទឹកមុខស្រស់ស្រាយហើយអមទៅដោយទេសភាពស្រស់ត្រកាលផងនោះមើលទៅគឺពិតជាទាក់ភ្នែកតែម្ដងយ៉ាងណាមិញគ្រាន់តែឃើញបែបនេះភ្លាមគឺធ្វើឲ្យ fan fan របស់នាងពេញចិត្តណាស់ជាពិសេសមិនដឹងធ្វើឲ្យចែកអ្នកគ្រប់គ្រងប៉ុន្មានអ្នកធ្លាក់ក្នុងអន្លង់ស្នេហ៍របស់ស្រីនិចនោះទេចាចុះលោកអ្នកអាចទស្សនារូបប៉ុន្មានសន្លឹកខាងក្រោមនេះគឺបានឃើញហើយចាពីរូបរាងរូបសម្រស់ចារបស់អានតារាវ័យក្មេងរបស់យើងគឺស៊ឹមស្រីនិចសម្រាប់ព័ត៌មានជាបន្តទៀតក៏លេចមកមើលព័ត៌មានចាតារាចាអន្តរជាតិជាវិញម្ដងចាគឺសេលីណាចាអញ្ចឹងគ្មាននរណាដូចសេលីណាចាគ្រាន់តែផុសរូបអង្គុយញ៉ាំផាស្តាភ្លេចខ្លួនក៏មានអ្នកចូល Like ជាង7លានអ្នកដែរចាដែលហៅថាជាតារាដែរល្បីណាចាមិនត្រឹមតែជាតារាចម្រៀងល្បីឈ្មោះតែប៉ុណ្ណោះនោះទេប៉ុន្តែសេលីណាក៏ត្រូវបានគេចាត់ទុកថាជាតារា Instagram លំដាប់ពិភពលោកម្នាក់ផងដែរដោយករណី Instagram តខ្លួនរបស់នាងក៏មានអ្នកចុចចាតាមដាន follow រហូតដល់ទៅ161លាននាក់ចំណែកឯរូបថតនីមួយៗដែលនាងបានបង្ហោះវិញគឺសុទ្ធសឹងតែមានអ្នកចូល Like មិនក្រោម3លាននាក់នោះទេជាស្ដែងក៏ដូចជាថ្មីៗនេះម្ចាស់បត Lost You To Love Me ដូចរូបនេះគឺបានធ្វើការបង្ហោះនៅរូបថតចាមិនប្រមាណសញ្ញករបស់នាងដែលត្រូវបានគេលួចថតខណៈពេលដែលនាងកំពុងតែអង្គុយញ៉ាំ Pasta យ៉ាងប្រងើយហាក់បីដូចជាមិនខ្វល់ខ្វាយអ្វីដែលមកទៅគឺពិតជាមានសេចក្តីសុខខ្លាំងមែនទែនដល់ឡាយអ្វីដែលគួរឲ្យគាត់សម្គាល់គួរឲ្យភ្ញាក់ផ្អើលជាងនេះទៀតនោះគឺបន្ទាប់ពីចាស់រូបថតទាំងនេះត្រូវបានបង្ហោះចេញទៅស្រាប់តែគេឃើញថាមានអ្នកចូលឡាយរហូតដល់ទៅ7លានអ្នកឯនោះត្រឹមរយៈពេលខ្លីបំផុតដែរជារឿងមួយមិនគួរឲ្យជឿចំណែកមិញចាទាំងនេះហើយគឺបានបញ្ជាក់ឲ្យឃើញថាបើទោះបីជាសេលីណាទៅជាយ៉ាងណាក៏ដោយក៏ឬក៏បង្ហោះរូបថតអង្គុយញ៉ាំភ្លេចខ្លួនបិទភ្នែកអ្វីក៏ដោយក៏មានអ្នកគ្រប់គ្រងនៅតែផ្ដោតសេចក្តីស្រឡាញ់ចំពោះនាងផងដែរចាជារឿងរ៉ាវចាតារាចាសេលីណាគូមេសចាក៏មានរឿងរ៉ាវច្រើនដែលធ្វើឲ្យ fan fan តាមដានចាតេតងទៅនឹងអតីតចាមិត្តប្រុសរបស់គាត់ចាគឺ Justin Bieber ណាចាអញ្ចឹងហើយគេថារឿងគាត់នីមួយនីមួយអាចទៅចេញមកគឺតែងតែមានអ្នកតាមដានជានិច្ចណាចាមិនថាជាគាត់ផុសរូបអីទេគេថាមានអ្នកឡាញនឹងច្រើនតែម្ដងចាអញ្ចឹងនេះខ្ញុំក៏សូមបន្តជាមួយនឹងព័ត៌មានជាងមួយទៀតចាតេតងទៅនឹងខ្សែភាពយន្តខ្មែររបស់យើងចាខ្សែភាពយន្តចាដែលដាក់ចំណងជើងថានាឡិកាដាស់វិញ្ញាណចាភាពយន្តខ្មែរដំបូងដែលនឹងចេញទៅចាក់បញ្ចាំងនៅរោងភាពយន្តអន្តរជាតិដល់ទៅ6ប្រទេសភាពយន្តខ្នាតធំរឿងនាឡិកាដាស់វិញ្ញាណដែលជាភាពយន្តបណ្ដាក់ទុនផលិតទ្រង់ទ្រាយធំលើកដំបូងរបស់ផលិតកម្ម LD Picture នោះគឺត្រៀមចាក់បញ្ចាំងនៅគ្រប់រោងភាពយន្តនៅកម្ពុជាចាប់ពីថ្ងៃទី21វិច្ឆិកានេះតទៅ
ក្រៅពីការចាក់បញ្ចាំងនៅក្នុងប្រទេសកម្ពុជាភាពយន្តដែលមានគុណភាពមួយនេះក៏ត្រៀមខ្លួនចេញទៅចាក់បញ្ចាំងនៅរោងភាពយន្តអន្តរជាតិយ៉ាងតិច6ប្រទេសក្នុងតំបន់អាស៊ានផងដែរជាការភ្ញាក់ផ្អើលនឹងអសាតោចំពោះផលិតករកម្ពុជាដែលបានសម្រិតសម្រាំងស្នាដៃពិសេសរហូតបណ្ដារោងភាពយន្តជាច្រើនប្រទេសមានការចាប់អារម្មណ៍បើកទ្វារស្វាគមន៍ភាពយន្តរបស់កម្ពុជាថ្លែងក្នុងកម្មវិធីសន្និសីទសារព័ត៌មានមួយកាលពីរាត្រីថ្ងៃទី15វិច្ឆិកាចាងវាងផលិតកម្ម LD Picture លោកសៀកលីដាបានលើកឡើងថាកន្លងមកផលិតកម្មលោកបានផលិតភាពយន្តប្រមាណជិត30រឿងរួចមកហើយដែលភាគច្រើនទទួលបានជោគជ័យនៅលើទីផ្សារក្នុងស្រុកខ្លាំងហើយលោកបានសន្សំថវិកាដែលទទួលបានពីការផលិតភាពយន្តកន្លងមកមកបណ្ដាក់ទុនជាភាពយន្តខ្នាតធំលើកដំបូងសម្រាប់ផលិតកម្មលោកឡើងលោកថាចាយពេលក្នុងការផលិតសរុបរយៈពេលជាង1ឆ្នាំភាពយន្តនេះគឺត្រូវបានសម្រិតសម្រាំងយ៉ាងពិសេសដើម្បីគុណភាពខ្ពស់មួយដើម្បីចូលរួមប្រគួតប្រជែងនៅទីផ្សារក្រៅស្រុកដែលលោកលើកឡើងថាភាពយន្តនេះនឹងចាក់បញ្ចាំងនៅរោងភាពយន្តនៃបណ្ដាប្រទេសក្នុងតំបន់ដូចជាប្រទេសថៃឡាវមីយ៉ាន់ម៉ាម៉ាឡេស៊ីនិងសិង្ហបុរីប្រុយណេជាដើមហើយក៏មានបណ្ដាប្រទេសមួយចំនួនទៀតដែលកំពុងស្ថិតនៅក្នុងការចរចានៅឡើយលោកថាចាយទុនជាង40ម៉ឺនដុល្លារអាមេរិកបើពឹងលើចំនួនក្នុងស្រុកគឺនឹងខាតច្រើនហើយការចេញចាក់បញ្ចាំងនៅទីផ្សារក្រៅស្រុកនៅពេលនេះក៏លោកនៅរងចាំលទ្ធផលនៅឡើយលោកបន្តថាឱកាសនេះគឺជាការបើកផ្លូវមួយសម្រាប់ផលិតករក្នុងស្រុកដទៃទៀតដែលចង់បានបទពិសោធន៍ថ្មីលើទីផ្សារក្នុងស្រុកដែលលោកថាបើទោះបីជាខាតបង់ច្រើនលើការផលិតនេះលោកនឹងនៅតែបន្តចិញ្ចឹមចិត្តបន្តក្នុងការផលិតភាពយន្តថ្មីខ្នាតធំដែលមានគុណភាពប្រកួតប្រជែងទីផ្សារក្នុងតំបន់តាមរយៈការសន្សំថវិកាចំណេញពីការផលិតភាពយន្តបន្តទៀតក្រោយទស្សនាខ្សែភាពយន្តខាងលើចប់អ្នកនិពន្ធនិងអ្នកដឹកនាំរឿងល្បីឈ្មោះលោកហុយយ៉ាឡេងបានថ្លែងការកោតសរសើរយ៉ាងខ្លាំងចំពោះការខិតខំផលិតយ៉ាងសម្រិតសម្រាំងនិងការលះបង់ខ្ពស់ទាំងកម្លាំងកាយចិត្តនិងទុនរបស់ផលិតកម្ម LD Picture លោកថានេះជាឱកាសមួយសម្រាប់ផលិតករដទៃទៀតដែលដកស្រង់យកបទពិសោធន៍លោកថាការចំណាយទុនច្រើននេះក៏សមល្មមឬក៏ប្រហាក់ប្រហែលទៅនឹងការចំណាយរបស់ផលិតករក្នុងតំបន់ដើម្បីបង្កើតភាពយន្តដែលមានគុណភាពមានបច្ចេកវិទ្យាផលិតទំនើបស្របតាមស្តង់ដារទំនើបលោករំពឹងថាទស្សនិកជនពិតជាភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ខ្លាំងចំពោះស្នាដៃថ្មីមួយនេះដែលមិនចាញ់ភាពយន្តបរទេសជិតខាងនោះឡើយគូបញ្ជាក់ដែរថាក្រៅពីភាពយន្តបែបរន្ធោចនិងកំសត់រឿងនាឡិកាដាស់វិញ្ញាណក៏បង្កប់អត្ថន័យអប់រំស៊ីជម្រៅជុំវិញសេចក្តីសុខសុភមង្គលនៅក្នុងក្រុមគ្រួសារមួយផងដែរចាចានេះគឺជាជោគជ័យមួយសម្រាប់សិល្បៈខ្មែរយើងណាដែលបានចាឈានចូលទៅដល់រង្គន់ចាប្រទេសជិតខាងចានេះខ្ញុំក៏សូមបន្តជាមួយនឹងព័ត៌មានយើងជាបន្តទៀតចាសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាអបអសាតោប្រឡង X Factor ជាប់ភ្លាមគង់ចម្រើនឡើងកូតបដូររថយន្តស៊េរីទំនើបថ្មីស្រឡាំងផ្លេតជឿជាក់ថាប្រិយមិត្តដែលនិយមតាមដានទស្សនាកម្មវិធីប្រឡងសមត្ថភាពចម្រៀងដល់ល្បីល្បាញ X Factor Cambodia ប្រកាសជាបានស្គាល់ពីអតីតបេក្ខជនគង់ចម្រើនជាមិនខានលើពីនេះចាទូជាជង្គង់ចម្រើនមិនបានលើកពានរង្វាន់សម្រាប់រដូវកាលលើកនេះក្តីតែប្រជាប្រិយភាពរបស់លោកមានចំពោះទស្សនិកជនមិនណយនោះទេនឹងថែមទាំងកាន់តែត្រូវប៉ាន់ទទួលបានការងារសិល្បៈមិនចេះដាច់ផងដែរទន្ទឹមនឹងភាពជោគជ័យទាំងអស់នេះហើយថ្មីថ្មីនេះគង់ចម្រើនកាន់តែមានជីវភាពហ៊ឺហាដែលបានបដូររថយន្តស៊េរីទំនើបថ្មីស្រឡាំងម៉ាកធុនដ្រាពណ៌ទឹកប្រាក់ដែលមានតម្លៃរាប់ម៉ឺនដុល្លារទៀតផងជាមួយគ្នានេះដែរគ្រាន់តែទិញរថយន្តនេះភ្លាមគង់ចម្រើនញញឹមបិទមាត់មិនចិត្តនោះទេព្រមទាំងបានធ្វើឲ្យហ្វេនហ្វេនពេញចិត្តចំពោះការខិតខំប្រឹងប្រែងដោយកម្លាំងញើសឈាមរបស់លោករហូតទទួលបានបែបនេះចា៎អញ្ចឹងសម្រាប់ព័ត៌មាននេះខ្ញុំបានជម្រាបជូនក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះ
ចាចឹងសម្រាប់ទាំងព័ត៌មានជាតិក៏ដូចជាអន្តរជាតិដែលអ្នកខ្ញុំបានជម្រាបជូនត្រង់អស់លោកអ្នកជាមួយនឹងអដារ៉ាជាសិល្បៈរបស់យើងនៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជូនពរសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយៗទៀត